Lexus OZ 400 HP រថយន្តអគ្គិសនីថ្មីរបស់ Lexus ដែលទទួលបានការរចនាដ៏ទាក់ទាញសារផ្លេតហ្វមជាមួយនឹងតូយតា BZ4X ដែលបំពាក់មកជាមួយនឹងម៉ូទ័រអគ្គិសនីខាងមុខនិងខាងក្រោយដែលផ្ដល់នូវកម្លាំងPWHPនិងកម្លាំងរមួល220ម៉ឺនដុល្លារឡើងទៅហើយអាចនឹងមានលក់នៅសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2022គូបញ្ជាក់ផងដែរថាចំពោះរថយន្ត BZ4X គឺជារថយន្តដែលប្រើប្រាស់អគ្គិសនីសុទ្ធមួយដែលតូយតានិងស៊ូបារូពួតដៃគ្នាសម្រាប់សម្រាងឡើងដែលឈ្មោះថា BZ4X គឺមកពីពាក្យថា Beyond Zero ចំពោះពាក្យថា Zero គឺតូយតាសំដៅទៅលើ Zero Carbon Emission ឬក៏ Zero Carbon Neutrality ដែលសិតសឹងតែជាឧស្ម័នដែលមាននៅសារធាតុពុលចូលទៅក្នុងបរិស្ថានមិនត្រឹមតែមិនមានផលប៉ះពាល់ទៅដល់បរិស្ថាននោះទេរថយន្ត BZ4X មានគោលគំនិតមួយដែលផ្ដល់នូវការបើកបរមានភាពងាយស្រួលនិងសប្បាយរីករាយចំពោះការរចនាតូយតាបញ្ជាក់ថាជារចនាបថបែប Dynamism និង Utility តែចំពួកម៉ូដែលដែលបានបង្ហាញខាងដើមគឺជាម៉ូដែលខុនសេបដែលមិនទាន់នឹងចេញលក់ជាផ្លូវការនៅឡើយទេបកត្រឡប់ទៅកាន់ Lexus ដែលជាប្រធានបទរបស់យើងវិញគឺវាប្រើប្រាស់មកជាមួយនឹងផ្លេតហ្វមរថយន្ត BZ4X ដូច្នេះហើយលក្ខណៈសម្បត្តិអាចនឹងមានប្រហាក់ប្រហែលជាមួយនឹង Toyota BZ4X គ្រាន់តែមួយជា version របស់ Lexus ដែលមានភាពប្រណិតមួយទៀតគឺជា version របស់ Toyota ដែលមានលក្ខណៈសាមញ្ញជាងតើបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្តអគ្គិសនីរបស់ Lexus និង Toyota មួយនេះសូមខមមិនចែករំលែកទាំងអស់គ្នា